សេចក្តីជូនដំណឹងស្ដីពីកម្មវិធីប្រកួតប្រជែងយុវជនអ្នកបន្តវេនទូទាំងប្រទេសប្រចាំឆ្នាំ2023អ្នកបន្តវេនមានកិត្តិយសសូមគោរពនិងជម្រាបជូនដល់សាធារណជនលោកគ្រូអ្នកគ្រូអាណាព្យាបាលបងប្អូនសិស្សានុសិស្សថ្នាក់ទី12ទូទាំងប្រទេសកម្ពុជាទាំងអស់ឲ្យបានជ្រាបថាកម្មវិធីយុវជនអ្នកបន្តវេនគឺជាបណ្ដាញទំនាក់ទំនងមួយដែលបង្កើតឡើងដោយថ្នាក់ដឹកនាំនៃវិទ្យាស្ថាន CEO និងបានសហការរៀបចំដោយសហភាពសហព័ន្ធយុវជនកម្ពុជាក្នុងគោលបំណងផ្តល់នូវឱកាសដល់សិស្សានុសិស្សថ្នាក់ទី12ដើម្បីបង្ហាញនូវសមត្ថភាពទេពកោសល្យភាពក្លាហានភាពប៉ិនប្រសប់និងទស្សនៈរបស់ខ្លួនជាសាធារណៈក៏ដូចជាទទួលបាននូវឱកាសក្នុងការត្រៀមខ្លួនក្លាយទៅជាអ្នកបន្តវេនឆ្នើមនិងមានឱកាសទទួលបាននូវអាហារូបករណ៍សិក្សាបន្តនៅថ្នាក់មហាវិទ្យាល័យនិងរង្វាន់លើកទឹកចិត្តនានាតាមរយៈការចូលរួមនៅកម្មវិធីអ្នកបន្តវេនការប្រកួតប្រជែងយុវជនអ្នកបន្តវេនរដូវកាលថ្មីនេះគឺប្រចាំឆ្នាំ2023បន្ថែមពីនេះទៅទៀតគឺជាការចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលក្នុងការជួយលើកកម្ពស់នូវធនធានមនុស្សនៅប្រទេសកម្ពុជាកម្មវិធីអ្នកបន្តវេននឹងរៀបចំបើករដូវកាលថ្មីចំនួនទី5គិតចាប់ពីថ្ងៃទី25ខែមីនាឆ្នាំ2023នេះតទៅសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានព្រមទាំងចែករំលែកទៅកាន់សិស្សានុសិស្សថ្នាក់ទី12ទូទាំងប្រទេសដើម្បីចូលរួមចំណែកនៅក្នុងការកសាងអ្នកបន្តវេនជំនាន់ក្រោយរបស់ប្រទេសកម្ពុជាអាស្រ័យដូចជាបានជម្រាបជូនឯកឧត្តមលោកជំទាវអ្នកអុកញ៉ាលោកស្រីជាមេដាបេតាសិស្សនិងសិស្សានុសិស្សទាំងអស់ជ្រាបជាព័ត៌មានសូមឯកឧត្តមលោកជំទាវអ្នកអុកញ៉ាលោកស្រីដែលជាមេដាបេតាសិស្សនិងសិស្សានុសិស្សទទួលយកនូវការគោរពរាប់អានអំពីយើងខ្ញុំ